អានេះពេលថ្ងៃដល់មកប្រហុកនេះប្រហុកឲ្យមាននេះទៀតមានខ្នោទៀតអានេះមកលក់វាមាននេះបងបន្លែឲ្យមានខ្នោទៀតនេះមានខ្នោទៀតខ្នោស្រស់ហ៎ប្រហុកលក់មានខ្នោស្រស់មានបន្លែស្រស់អូបងប្អូនត្រូវណាពេលថ្ងៃអ្នកបពេលអូដល់កដល់កមកនេះឥឡូវគឺចាប់ដើមទៅការអត់អីថ្ងៃនេះអត់មានអត់ទេប្រមាណទេអត់មានអត់ទេប្រមាណទេបងប្អូនយើងមានតែប្រហុកនេះហុកអីអត់មែនហ្នឹងមិញហុកអី រកទេសរកទេសហើយដាក់ឲ្យយើងអ៊ុតឲ្យស្អាតទៀតបងប្អូនណាកុំឲ្យចូលដីណាការពារឥឡូវខែហ្នឹងខែដីហុយចាំយើងអ៊ុតឲ្យស្អាតកុំឲ្យថាចូលដីចូលអីចឹងទៅភ្ញៀវគាត់ហូបទៅប៉ះពាល់ដល់សុខភាពគាត់ចឹងណាឥឡូវយើងអ៊ុតមកស្អាតចេះមកបងប្អូនណាបន្លែមានទាំងបន្លែស្រស់មានទាំងបន្លែស្រស់មានទាំងអស់មកនេះនេះស្រស់មានខ្នោ ស្រស់មានត្រសក់មានដៃគូមានអីបងប្អូនណាថ្ងៃនេះឥឡូវឥឡូវ ឥឡូវ បាទ មានពីរមុខមានហុកខ្ទិះហើយនឹងជូរកែង ទូកែងទូកែងណានេះទូកែងយើងនេះទូកែងបងប្អូនបាទអញ្ចឹងពេលថ្ងៃហ្នឹងគឺយើងមានពីរមុខគឺប្រហុកខ្ទិះមួយទូកែងពីរនេះបងប្អូនបាទទូកែងមើលទៅបងអូយបាទបន្លែអែហ្មងបងប្អូនណាតែបន្លែបន្លែជួយសុខភាពណាអ៊ំណាអ៊ំបន្លែតែបន្លែជួយសុខភាពណា បាទបាទ មានម្នាស់ ជាតិហើយ មានត្រប់មានពេងពេងប៉ោះ ខ្មែរ មានខ្ទឹមបារាំងអ៊ំខ្ទឹមបារាំងឯងមានទាំងអស់នេះបងប្អូនតែបន្លែធម្មជាតិបាទអត់នេះទេឡា ម្នាស់គឺម្នាស់ខ្មែរ ធ្វើមកគឺគិតគូពីគិតគូពីសុខភាពអ្នកហូបហ្មងណា ហ្នឹងហើយ ហ្នឹងហើយហ្នឹងយើងចូលរួមជួយគ្នា ខ្មែរយើង យកប្រើរបស់ថៃហ៎របស់ខ្មែរទាំងអស់ ខ្មែរទាំងអស់ ចុងភៅក៏ខ្មែរអត់មានអត់មានចុងភៅណាឈ្មោះថៃទេណា ហ្នឹងហើយគ្មានទេខ្មែរទាំងអស់តិចតិច បើថាចុងភៅបើថាចុងភៅថៃដេញទៅផ្ទះវិញមក ចាំបើកលុយចុះ សំបីតែរបស់ព្រើហ្នឹងក៏របស់ខ្មែរទាំងអស់ ខ្មែរទាំងអស់ តែធ្វើត្រី យើងចូលរួមធប់ប្រើរបស់សៀម ចូលរួមពាក់លីកា តែប្រើរបស់សៀមនេះយើងត្រៀមញោមពេលល្ងាចដល់បាទនេះសាច់នេះត្រៀមញោមចឹងអ្នកប្រពេលជួបគ្នាល្ងាចមកត្រូវហើយមិនខ្វះទេមានសាច់អាំងក៏មានញោមក៏មានម្ជូរក៏មានមានត្រីអត់ដល់ហ្នឹងមានត្រីទេមានត្រីទេហ្នឹងបាទមានមន់ទៀតអូពេញលេងហ្នឹងនេះគោក៏មានជ្រូកក៏មានមន់ក៏មានចឹងចង់បានអីទៀតឡើយ នេះក៏មានចង់បាននេះទៀត ហើយទៀត